ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែនិយមគាំទ្រនៅលើ Channel Stand Up របស់យើងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានចាប់ប្លែកៗមួយដែលតាក់ទងទៅនឹងជួបជាមួយវិចិត្រករជ្រូកមានជំនាញគូសគំនូសលក់ក្នុងតម្លៃរាប់ពាន់ដុល្លារចាសចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទៅតាមដានបន្តជាមួយនឹងខ្ញុំក្រុងប្រេតូរីយ៉ាវិចិត្រករទម្ងន់204គីឡូក្រាមរហស្សនាមភិកកាសូជាសត្វដែលត្រូវបានសង្គ្រោះជីវិតពីទីសត្វធាតអាហ្វ្រិកខាងត្បូងមួយតាំងពីអាយុ4សប្តាហ៍មុននឹងក្លាយជាសត្វវិចិត្រករគំរូរបីល្បាញក្នុងលោកសកម្មជនអង្គការសត្វអាហ្វ្រិកខាងត្បូងអ្នកស្រីជូនលេហ្វីសុនបានចិញ្ចឹមជ្រូកឈ្មោះភីកាសូក្រោយពីបានសង្គ្រោះជីវិតពីសត្វធាតកាលពីប៉ុន្មានឆ្នាំមុនអ្នកស្រីបាននាំយកជ្រូកនេះមកកសិដ្ឋាននិងផ្ដល់វត្ថុលេងជាច្រើនទុកជាការកំសាន្តក្នុងចំណោមវត្ថុលេងទាំងនោះមានជក់ផាត់ពណ៌ខ្លះដែរហើយជ្រូកបានចាប់ចិត្តនឹងជំនាញគូសគំនូរដោយទុកវត្ថុផ្សេងផ្សេងចោលទាំងអស់ជ្រូកភីកាសូចូលចិត្តជ្រលក់ទឹកថ្នាំនិងគូសវាលើក្រដាសវាបានបង្ហាញពីចំណងចំណូលចិត្តនិងទេពកោសល្យដែរពេលនេះវាមានទាំងវិចិត្រទស្សនៈផ្ទាល់ខ្លួននៅកសិដ្ឋានសង្គ្រោះសត្វរបស់អ្នកស្រីដែលប្រែក្លាយជាផ្ទះរបស់វាអ្នកស្នេហាវត្ថុសិល្បៈខ្លះហ៊ានចំណាយប្រាក់ 2,000 ដុល្លារដើម្បីទិញស្នាដៃផ្ទាល់របស់វិចិត្រករជ្រូកញីមួយក្បាលនេះអ្នកស្រីលេហ្វីសុនបានប្រាប់ Central News ពីជ្រូកវិចិត្រករថាខ្ញុំមិនបង្ខំនាងឲ្យគូសរូបទេនាងគូសទៅតាមចិត្តចង់របស់នាងចាស់នេះគឺពិតជាគួរឲ្យភ្ញាក់ផ្អើលមែនទែនដែរសត្វជ្រូកចាស់ញីមួយក្បាលដែលអាចគូសគំនូសដោយខ្លួនឯងហើយត្រូវបានលក់ក្នុងតម្លៃថ្លៃទៀតផងចាស់គឺ 2,000 ដុល្លារអាមេរិកដែលមានអ្នកទិញផងដែរចាតកតងទៅនឹងព័ត៌មានផ្លាយផ្លាយថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ Channel Stand Up របស់យើងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៅៗផ្លាយផ្លាយហើយតើអ្នកកាននោះសូមជួយចុច Like Share និង Subscribe លើ Channel របស់យើងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតចាសសូមអរគុណក៏សូមជម្រាបលា